ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាអ្នកប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងខណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាស្ដាយណាហ្វែនហ្វែនគីងមលោកព្រោះពីទីអត់បានលើកពីដល់ថ្នាក់គ្រប់គ្នានិយាយទាំងសោកស្ដាយថា កាលពីយប់ថ្ងៃទី22ខែសីហាឆ្នាំ2022កម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោកខេមរៀនអាយដលរដូវកាលទី4បានឈានដល់វគ្គផ្ដាច់ព្រឹត្តហើយដោយកម្មវិធីនេះបានរៀបចំនិងប្រព្រឹត្តធ្វើឡើងនៅក្នុងស្តូឌីយោទូរទស្សន៍ហងមាស HDTV ក្នុងផ្សារទំនើបអ៊ីអនម៉លសែនសុខជាន់ទី2រាត្រីដ៏អស្ចារ្យនឹងរំជួលចិត្តនេះ គឺនៅសល់តែបច្ចុប្បន្នរូបប៉ុណ្ណោះសត្វតែមានសមត្ថភាពអស្ចារ្យរៀងៗខ្លួនមានដូចជាសឹមច័ន្ទពលឺថលសុពិតិនាងដាវីននិងលឹមតេចមេមកប្រកួតប្រជែងមុខគណៈកម្មការហ្វែនហ្វែនយ៉ាងច្រើនកកកឡើងពេញស្តូឌីយោក្នុងនោះហ្វែនហ្វែនក៏ដូចជាមហាជនជាច្រើនចាប់អារម្មណ៍ខ្លាំងផងដែរទៅលើបច្ចុប្បន្នម្នាក់ឈ្មោះថលសុពិតិ ដោយបានច្រៀងចម្រៀងដល់ទៅ3បទជាប់គ្នាហើយមានសម្លេងផ្សេងគ្នាទៀតដោយបទទី1មានចំណងជើងថា1ម៉ាត់បែក2ម៉ាត់បែកបទទី2ជួប13បែកនិងបទចុងក្រោយគូស្នេហ៍គូចម្រៀងច្រៀងបាត់គូពិតិដាក់3បទជាប់គ្នានេះ ធ្វើឲ្យគណៈកម្មការទាំង4អង្គុយកៅអីឡើងលែងជាប់ហើយថែមទាំងសរសើរពីសមត្ថភាពរបស់អាចារ្យរបស់ពិធីថែមទៀតផងតែគួរឲ្យស្ដាយពិធីមិនបានទទួលពានក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol រដូវកាលទី4នេះទេពេលប្រកាសលទ្ធផលចប់ធ្វើឲ្យហ្វែនហ្វែនបង្ហាញអារម្មណ៍សោកស្ដាយយ៉ាងខ្លាំង រហូតធ្វើឲ្យអ្នកខ្លះគេងមិនលក់រួចទំលាយពាក្យក្នុងចិត្តម្នាក់មួយម៉ាត់ថាភិតិអ្នកពិតជាអស្ចារណាស់សម្រាប់ខ្ញុំគេងមិនលក់ដោយសារមិនអស់ចិត្តសោកស្ដាយជំនួសភិតិសង្ឃឹមថាហងមាសមិនចោលក្របពេចនេះទេខ្ញុំរងចាំស្ដាប់បទស្វីតស្វីតរបស់ភិតិផ្ទាល់ពីហងមាសឆាប់ឆាប់នេះខ្ញុំជាហ្វេនរបស់អ្នក ទទួលស្គាល់ការពិតថាប្រជាប្រិយភាពចាញ់គេតែសមត្ថភាពមិនចាញ់នរណាឡើយសំឡេងខ្មោចញាក់អ្នកមានបទពិសោធន៍ខាងច្រៀងភាកច្រើនគឺសរសើរនិងនិយាយថាភិតិស័កសមកាន់ពានបំផុតភិតិជាបេក្ខជនម្នាក់ដែលច្រៀងបទណាល្បីបទណា ពេលស្រែកច្រៀងធ្វើឲ្យអ្នកស្ដាប់ញញឹមដោយមិនដឹងខ្លួនព្យាយាមរើសបទលំបាកលំបាកមកបកស្រាយដោយមិនខ្លាចព្រោះចង់ឲ្យទស្សនិកជនទទួលស្គាល់សមត្ថភាពខ្លួនមិនមែនយកតែបទដែលត្រូវនឹងសម្លេងដោយកូនក្មេងប្រឡងសូត្រមេសូត្រតែចង្វាក់ណាដែលខ្លួនស្ទាត់ មានយូនីសមត្ថភាពប្លែកពីគេមិនច្រឡំគេជាបេក្ខជនដំបូងដែលផ្ទុះការគ្រប់គ្រងខ្លាំងត្រឹមរយៈពេលខ្លីស្ដាយសមត្ថភាពគាត់ណាស់បាទហើយអត្ថបទព័ត៌មានខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា